សួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះដែរខ្ញុំនឹងធ្វើការបង្ហាញអ្នកនរគ្នាទាក់ទងពីរបៀបក្នុងការ add playlist វីដេអូសម្រាប់នៅឆ្នាំ2019ជាងចូលនៅថ្ងៃទី2020នេះគឺវា update copy មុនហើយអូខេអញ្ចឹងនៅពេលយើងចង់ធ្វើការ add playlist បាទយើងចង់ add បន្ថែមនេះគឺយើងអត់មានកន្លែង add បញ្ចូលទេនៅនេះពេលយើងចូលមក edit ណាអញ្ចឹងសម្រាប់អ្នកដែលចាស់គាត់ប្រកាសចិត្តដឹងហើយគឺគាត់ចូលមកកាន់ YouTube channel របស់គាត់ហើយគាត់មើលឲ្យ playlist ទៅហើយគាត់ចាប់ផ្ដើមចូលទៅកាន់កន្លែងហ្នឹងហើយយកពាក្យថាកន្លែងនេះមួយសម្រាប់ add វីដេអូចូលបន្ថែមក៏ប៉ុន្តែកន្លែងនេះវាបាន disable វាបានបិទកន្លែងហ្នឹងចោលហើយអត់ឲ្យយើង add វីដេអូចូលមកបន្ថែមទេណាបាទអូខេឥឡូវយើងកុំឲ្យខាតពេកយើងចូលទៅកាន់នៃវីដេអូយើងតែម្ដងអញ្ចឹងអូខេសម្រាប់អ្នកដែលមកថ្មីបាទទៅតែមកថ្មីមិនទាន់បានធ្វើការ subscribe សូមអ្នកទាំងនេះចាប់ផ្ដើមជួយ subscribe មួយទៅដើម្បីដល់នៅពេលដែលខ្ញុំបង្ហោះវីដេអូទៅអ្នកទាំងនេះនឹងបានឃើញថ្មីតែម្ដងហើយជួយ share បន្តផងដើម្បីឲ្យមិត្តភ័ក្តិអ្នកទាំងគ្នាបានដឹងអំពីចំណេះដឹងមួយនេះដែរអូខេបាទអរគុណច្រើនអូខេឥឡូវកុំឲ្យខាតពេកយើងចាប់ដើមទាំងនេះតែម្ដងទីមួយគឺអ្នកទាំងនេះទៅតែចូលទៅកាន់ YouTube channel មួយសិនហើយបន្តមកទៀតចូលទៅកាន់YouTube channel របស់យើងរៀងខ្លួនអញ្ចឹងណាឧទាហរណ៍ថាអ្នកទាំងគ្នាមាន YouTube យ៉ាងទៅអ្នកទាំងគ្នាវាយ youtube.com ចឹងមកហើយបន្តមកទៀតអ្នកទាំងគ្នាចូលទៅកាន់ channel របស់អ្នកទាំងគ្នាណាហ្នឹងហើយអ្នកទាំងគ្នាចូលត្រង់កន្លែងអ្នកទាំងគ្នាពេលអ្នកទាំងគ្នាចូលទៅក្នុង channel ហើយវាមាន line នេះមួយអូខេខ្ញុំនឹងដាក់នេះមួយថាឥឡូវ YouTube ខ្ញុំដាក់ថាឥឡូវឈ្មោះរបស់ខ្ញុំទៅអ្នកទាំងគ្នាចូលមកគឺឃើញហើយតែសម្រាប់អ្នកទាំងគ្នាត្រង់កន្លែង URL នេះវាខុសគ្នាវាដូចគ្នាទេអញ្ចឹងខ្ញុំចុចទៅលើ playlist នេះមកឬក៏វីដេអូចុចមកណាឥឡូវខ្ញុំចុចលើ playlist នេះមកខ្ញុំនឹងធ្វើការបង្ហាញអ្នកនរគ្នាថានៅក្នុងវីដេអូនេះគឺខ្ញុំចង់ add វីដេអូបញ្ចូលបន្ថែមមួយអញ្ចឹងនៅក្នុងនេះគឺខ្ញុំមាន playlist ដូចហើយខ្ញុំចាប់ដើម add វាជា full ចឹងមកឃើញទេចឹងនៅក្នុងនេះគឺខ្ញុំចង់ add វីដេអូបន្ថែមមួយគឺតាក់ទងជាមួយនៅក្នុងនេះគឺអត់មានរបៀបក្នុងការធ្វើhotspot ធ្វើអីទេវាអត់មានណាហើយហ្នឹងហើយនេះខ្ញុំមានវីដេអូមួយដែលណារបស់ខ្ញុំនេះគឺ create simple queue អូខេ config hotspot នេះគឺវាអត់មានហើយអ្នកនរគ្នាមើលឡងកន្លែងនេះទៅនេះគឺវាអត់មាន how to config hotspot ទេវានៅក្នុង category វាហ្នឹងណាយើងអាច scroll មើលទៅ how to config hotspot chứបើសិនជាវាមានវានឹងបង្ហាញនៅកន្លែងនោះអញ្ចឹងណាហើយឥឡូវយើងចាំមើលទាំងអស់គ្នាណាអញ្ចឹងអត់ឃើញថាអត់មានទេមិនទេអញ្ចឹងដើម្បីធ្វើវាបានអ្នកនរគ្នាចូលទៅវីដេអូណាដែលអ្នកនរគ្នាចង់ធ្វើការ add ចូលមកណាអញ្ចឹងឧទាហរណ៍ថាខ្ញុំចូលត្រង់កន្លែង add hotspot មួយនេះមកចុចទៅលើវាមកស្ដាំយកពាក្យថា open in a new tab ណាអ្នកនរគ្នាបើវីដេអូណាមួយដែលយើងចង់ធ្វើការ add playlist ចូលបានហើយបន្តមកទៀតអ្នកនរគ្នាបន្តមកទៀតអ្នកនរគ្នាឃើញត្រង់កន្លែងឆ្លិចមួយនេះចុចទៅលើវាមកអញ្ចឹងនេះវាដាក់មកនេះអត់មានកន្លែង playlist ទេតែបើសិនជាកន្លែងណាមាន playlist វាបង្ហាញឲ្យយើងណាយើងមកដាក់ឯណាមួយកន្លែងណាមួយចឹងទៅកន្លែងនេះវាអត់មានអញ្ចឹងខ្ញុំចាប់ដើមចុចចូលទៅកាន់គេថា category នៃport យើងដែលយកមកនេះគឺ marketing in ខ្មែរឥឡូវយើងមកមើលត្រង់កន្លែងនេះវាមានកន្លែងហ្នឹងអត់ហើយកន្លែងនេះ marketing in ខ្មែរនេះវាមានកន្លែងចាំមើលនេះវានឹងចូលមកក្រោមនេះណាឥឡូវចាប់ដើមបើនឹងហើយយកពាក្យថា marketing tutorial in ខ្មែរខ្ញុំដាក់វាចូលក្នុង category មួយហ្នឹងយើងអាចដាក់ចូលច្រើនក៏បានដែរហ្នឹងណានៅពេលយើងដាក់ចូលហើយវាចាប់ដើមនេះចូលហើយវាថាអាច undo វិញឬមិនអញ្ចឹងខ្ញុំបិទចោលទៅទេខ្ញុំបិទចោលហើយឥឡូវយើងមកមើលត្រង់កន្លែងplaylist នេះអត់មានទេឥឡូវខ្ញុំ refresh នេះខ្ញុំចុចលើវាមកយកពាក្យថា enter វិញមកបានតែមាននៅ keyboard របស់យើងណា enter មកឬក៏ F5 ដែលមាននៅលើ keyboard របស់យើងក៏បានដែរណាអ្នកនរគ្នាឥឡូវយើងមកមើលដល់នេះ how to config hotspot on marketing ឃើញទេអញ្ចឹងវាចូលមកទៀតហើយអញ្ចឹងឥឡូវខ្ញុំមើលថាកន្លែងណាអត់មានខ្ញុំដាក់ចូលទៅអញ្ចឹងណានេះឥឡូវខ្ញុំចាប់ដើមកន្លែងនេះអីគេទៀតនេះhow to block website on layer 7នេះខ្ញុំអត់ចាប់ដើមមួយទៀតមកបាទខ្ញុំចាប់ដើមចុចកន្លែង channel នេះទៀតមកវាអត់បានដាក់ទេ40 question if you want to IT អូខេនេះយើងអាចដាក់ឡើងហ្នឹង
តែខ្ញុំសូមដាក់ចូល time ទៀតគឺត្រង់កន្លែង marketing tutorial in ខ្មែរនេះណាខ្ញុំដាក់ចូល time មួយទៀតឥឡូវខ្ញុំមកមើលត្រង់កន្លែងនេះមកយើង refresh F5 ក៏បានដែរចូលទៀតដែរឃើញដល់គ្នាហ្នឹងហើយយើងអាចដាក់អានពីឥឡូវយើងមកមើលត្រង់កន្លែង40 question អូខេមួយទៀតដែលយើងនិយាយហ្នឹងណាឥឡូវយើងចូលទៅកាន់ចូលកន្លែងនេះមកក៏បានដែរ Simo នេះមកយើងមើលថានេះយើងមើលនេះតើវាបាត់អត់នេះ40% ហ្នឹងវាមាននេះ how to create simple queue នេះអូខេ queue 3 interface marketing how to block អីចឹងណាគឺវាមាននៅនឹងនេះឥឡូវយើងដាក់មកអញ្ចឹងវាមាន2 category ហ្នឹងវាចូលឲ្យនឹងមួយហើយចូលឲ្យនឹងមួយអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះវាមានតែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះហើយសូមកុំភ្លេចបាទអូខេជួយ Subscribe អ្នកមួយផងបាទអរគុណច្រើនជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណសូមជម្រាបលា